Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំភាពតាមការទម្លាក់ដឹងពី Facebook បាទដែល TNM ទទួលបានដែរនេះគឺរឿងរ៉ាវតាក់ទងទៅនឹងការកាប់ការកោតម្លៃមហូបតម្លៃតូបដែលគាត់បានទៅអង្គុយហូបបាយហូបទឹកនំចំណីនៅក្នុងកន្លែងកំសាន្តមួយនោះបាទបើយោងតាមកញ្ញានី Facebook ដែលមានឈ្មោះថាដសុភ័ក្រគាត់បានសរសេរបង្ហោះរឿងមួយនៅថ្ងៃប្រជុំនោះគាត់បានទៅញ៉ាំមកហូបក្នុងហាងមួយដោយសារតែគាត់ឃើញស្លាកសញ្ញានៅហាងបាយនោះថាបាយថ្ងៃត្រង់ម្នាក់8000រៀលមហូបឆ្អិនស្រាប់ទៀតបាទចូលទៅញ៉ាំមានគ្នា6នាក់ស្រាប់តែពេលគិតលុយអស់200,000រឹងអញ្ចឹងគាត់បានរៀបរាប់ថាថ្ងៃប្រជុំនឹងវាហួសចិត្តមកពីកំពង់ស្ពឺចូលបាយថ្ងៃត្រង់នៅកន្លែងមួយបាទមិនចង់ថាចំណាយលុយច្រើនទេព្រោះអត់សូវមានលុយណាចា៎អញ្ចឹងស្រាប់តែហាងមួយនោះគេឈ្មោះថាជ័យជំនះអាហារដ្ឋានជ័យជំនះស្ថិតនៅក្នុងបរិយពិភពថ្មីកំបោលពេលដែលពួកគាត់ចូលទៅមានគ្នា6នាក់មើលស្លាកសញ្ញារបស់គេមានថាមកហូបម្នាក់ហ្នឹង8000រៀលបាទ8000រៀលហើយមហូបឆ្អិនស្រាប់ទៀតក៏កំងម្នាក់មកមុខតែម្ដងបាទអញ្ចឹង5នាក់5មុខប៉ុន្តែប្អូនថ្លៃគាត់មួយនោះគាត់ថាកំងបាយមន់ជៀនមួយចាននោះដាច់ជេងទេបាទដល់ពេលគិតលុយបាទងឹតមុខឈឹងតែម្ដងសរុប200,000រៀលអញ្ចឹងគាត់រៀបរាប់នៅក្នុងមនុយអើនៅក្នុងវិក័យប័ត្រទេបាទដែលចេញមកគឺថាងឹតមុខឈឹងបាយមន់បាទ15,000មជូរយួនត្រីនឹង25,000មួយចានហើយពងទាត្រីប្រមាណនោះ20,000ទៀតមួយចានមហូបមជូរគ្រឿងត្រីសណ្ដាយនឹង30,000មួយចានឆាខ្ញីមន់នឹង50,000តែម្ដងបាទគឺថាច្រើនតែខ្ញុំសាច់មន់តិចតិចហើយត្រីជៀនជួននោះ50,000រឹងទៀតអញ្ចឹងមួយចានមានត្រីឆ្លាំង3ជាជួនោះហើយទៅដោះគោអីគេអូវ៉ាន់ទីនមកកៅនឹង5,000ចេញបងហួសចិត្តចង់ក្អួតចេញមកវិញទាំងអស់ទៅមកបាទខឹងចិត្តហួសចិត្តអញ្ចឹងគឺថាសួរទៅគាត់ម្ចាស់ហាងថាចោលមិនគិតថ្លៃម៉េចលោកម្ចាស់ហើយចូលស្អីគេអា8,000ម្នាក់មកហូបឆ្អិនស្រាប់មកខំហៅម្នាក់មកមុខម្នាក់មកមុខស្រាប់តែម្ចាស់គេថាម៉េចសុធាវិដឹងអត់គេថាអានឹងស្លាកយូរហើយតើគេផ្លិចបកចោលផ្លិចបកចេញនឹងគេទុកនឹងយូរអើយអាហ្នឹងនេះអាត្រង់នឹងហើយដែលធ្វើឲ្យថាមួមើក្តៅកាហាយណាអ្នកញ៉ាំទាំងអស់ហ្នឹងគឺថាសឹងថាចង់លូកដៃចូលបំពង់កឲ្យក្អួតចេញនឹងហាហ្នឹងទាំងអស់វិញឲ្យចាំឲ្យលុយហ៎អញ្ចឹងហួសចិត្តណាអញ្ចឹងហើយគាត់ថានេះហើយបាទបងប្អូនជួយមើលជួយ share ណែគាត់សូមឲ្យជួយ share ទៀតនេះហើយគុណតម្លៃរបស់អ្នកលក់ដែលគ្មានភាពស្មោះត្រង់ណែគឺរកស៊ីលក់ផ្លូវណែយកភៀវជាសត្រូវអញ្ចឹងពួកគាត់ខឹងញ័រសាច់តែម្ដងបាទចាញ់បោកហាងមួយនេះតែដាក់ស្លាកសញ្ញាបឆោតគាត់8,000រៀលក្នុងម្នាក់មហូបឆ្អិនស្រាប់បាទអស់200,000នេះសំណាងហៅម្នាក់មួយមុខចុះបើហៅម្នាក់ពីរមុខទៀតមិនឡើង40,000-50,000ហើយ40,000-50,000ហ្នឹងហើយបូកមួយទៀតបូករឿងនៅមួយទៀតប្រភពពី Facebook នេះ Facebook មួយទៀតនេះបាទគឺថាថ្លៃតូបនៅកែបអត់នោះបាទថ្លៃតូបហ្នឹងគឺថាអត់អង្គុយគាត់អង្គុយទេបាទគឺគាត់អង្គុយលេងមិនស៊ីអីទេណែនិយាយថាស៊ីមិនហៅអីស៊ីរបស់គេហ្នឹងគឺថាតូបតម្លៃ $50តែបើសិនជាអង្គុយក្នុងតូបខ្ចោះគេណាណាហើយហៅអីហូបហ្នឹងគឺថ្លៃតូប50,000រៀលណែអញ្ចឹងយើងឃើញថាឲ្យតារាដូវបុណ្យទានម្ដងប្រិមិត្តអស់លោកលោកស្រីអ្នកលក់ដូរមួយចំនួនមិនស្គាល់ពីគុណតម្លៃរបស់ខ្លួនឯងមិនស្គាល់អំពីភាពថ្លៃថ្នូរភាពស្មោះត្រង់របស់ខ្លួនគឺគិតតែពីបានចង់បានចង់ចំណេញបាទមិនមានការយោគយល់មិនមានការទៅហៅថាគិតទៅដល់អារម្មណ៍របស់ភ្ញៀវណា
អត់ចេះក្រែងថាចុះបើយើងលក់ថ្លៃអញ្ចឹងគេដឹងតើថាវាថ្លៃណាលក់កោគេឬអីគេមិនដឹងបើគេហូបមួយចាន 8,000 ហើយយើងឡើងដល់ 20,000 អី 20,000 30,000 ហ្នឹងអញ្ចឹងបានន័យថាមិនដឹងថារកស៊ីយ៉ាងម៉េចហើយប្រជាពលរដ្ឋដទៃទៀតក៏ព្រួយបារម្ភអញ្ចឹងដែរនៅពេលបុណ្យទានម្ដងសឹងតែទានហូបអីណាតាមផ្លូវតាមភោជនីយដ្ឋានតាមតូបតាមខ្ចោះនៅរមណីយដ្ឋានផ្សេងផ្សេងពីព្រោះថាភ័យខ្លាចតែគេកោអញ្ចឹងគោទៅកោទៅកាប់ណាវិញហូហេតពេកអឺនៅមានទៀតអញ្ចឹងថាតម្លៃជួលតូបនៅកែបហ្នឹងគឺបង់ថ្លៃ50ដុល្លារបើអង្គុយមិនក៏ម៉ងមហូបអញ្ចឹងគាត់រៀបរាប់ថាទស្សនាផ្ទាល់ទិដ្ឋភាពកាលពីថ្ងៃទី28ខែកញ្ញា2019នៅឆ្នេរកែបដែលអ្នកលក់ទុកកោមិនដាក់ទឹកហើយពិចារណាទាំងអស់គ្នាដំបូងឡើយថាតូបហ្នឹងតម្លៃតែ5,000 រៀលទេអសុំទោសតែ50,000តែ50,000តែទាល់តែកំងមកហូបឲ្យបាន5មុខហ្នឹងគឺ free តូបតែម្ដងចា៎ហើយតម្លៃមកហូបមួយមុខហ្នឹងគឺ60,000រៀលណែអញ្ចឹង65ដងប្រហែលសិទ្ធិវិ30,000អស់30,000អញ្ចឹងខ្ទង់100ដុល្លារបានអាចអង្គុយហូបនៅក្នុងតូបនោះបានណាអញ្ចឹងកំម៉ង់ក្រោម5មុខគឺថាកំម៉ង់ក្រោម5មុខគឺត្រូវគិតថ្លៃតូបហ្នឹង50,000រៀលណែដល់ឲ្យចុងក្រោយគឺថាដូចក្នុងคลิปវីដេអូអញ្ចឹងណាគេថតបានសកម្មភាពហ្នឹងគឺជាคลิปវីដេអូដែលប្រិមិត្តបើកមើលទៅបាទនៅក្នុង Facebook ឆែក search ទៅឃើញហើយបាទគឺថាភៀវណាចូលអង្គុយហើយដើរចេញគឺម្ចាស់នោះគេគម្រាមថាត្រូវតែបង់ថ្លៃតូប50ដុល្លារដែរទោះចូលមកហើយមិនហូបអីក៏ដោយអញ្ចឹងតើខាងមន្ទីរទេសចរខេត្តកែបបាទលោកមានដឹងរឿងហ្នឹងទេបាទហើយលោកមានចំណាត់ការអ្វីដែលត្រូវចូលរួមក្នុងការដោះស្រាយចំពោះទង្វើមិនគប្បីរបស់អ្នកលោកនេះទេបាទអញ្ចឹងគ្រប់ទីកន្លែងទាំងអស់ដែលលេងតែរបៀបនេះគឺជាសកម្មភាពថប់ទៀតគ្មានសិលធម៌តែម្ដងបាទលក់កាប់លក់កោគេនេះអាក្រក់ណាស់ទម្លាប់អាក្រក់អញ្ចឹងវាទីទម្លាប់អាក្រក់របស់អ្នកលក់ដូរមួយចំនួនមិនទាំងអស់ទេហើយនៅប្រទេសគេថ្ងៃបុណ្យថ្ងៃទានបងប្អូនគេមានតែជួយគ្នាឲ្យរហូតដល់ឲ្យទឹកឲ្យផ្លែឈើមិនតឹងគិតលុយផងដែរដាក់នឹងផ្លូវឲ្យជូនអ្នកដំណើរទៅទៀតហើយខ្វែងយើងពីមុនក៏អញ្ចឹងដែរដាក់ទឹកពីងទឹកក្អមទឹកសម្រាប់អ្នកដំណើរធ្វើដំណើរពេលបុណ្យទាននឹងចូលហូបផ្លែឈើផ្លែតបៃស្វាយផ្លែមានចេះខ្វះប៉ុន្តែឥឡូវទលាប់អាក្រក់ទៅអាក្រក់ទៅគិតតែពីលោកលុនចង់មានចង់បានបំភ្លេចបំផ្លាញគេបំភ្លេចបំផ្លាញឯងបាទកោគេកោឯងរបៀបនេះគឺបាត់អស់នៅកាចារឹកថ្លៃធ្នូរបស់ខ្មែរអញ្ចឹងសូមឲ្យអ្នកលក់ពិចារណាឡើងវិញកុំធ្វើប្រែតបាទលក់ដូររបៀបនេះគឺប្រែតសុទ្ធតែហ្មងបាទអ្នកលក់ដូរនៅលើទីផ្សារលក់ត្រីលក់បន្លែលក់សាច់កេងបន្លំបាទភ្នែកជញ្ជីងលក់កាក់លក់កោភូតកុហកគ្រប់បែបយ៉ាងខោអាវអីនេះបាទខោអាវមកកាផ្លេ20,000ឯថា50ដុល្លារ30ដុល្លារថាតែមាត់ខ្លួនឯងអញ្ចឹងទំនិញទិញដូរតាមតមាត់អ្នកតនឹងក៏តទិញថ្លៃដរទិញថ្លៃអ្នកថាអ្នកលក់ចេះតែថាអត់បានទេទីផ្សារសេរីមិនមែនបានទេថាអាណាធិបតីលក់ស្រាញ់ចិត្តទេបងប្អូនអញ្ចឹងសូមឲ្យអាជ្ញាធរមើលផងបាទអាជ្ញាធរដែលទទួលខុសត្រូវពាក់ព័ន្ធក្នុងការទិញលក់បាទកសិផលក្តីផលិតផលស្អីស្អីក្តីម្ហូបអាហារចំណីអាហារលក្ខណៈហើយរឿងរូម៉ានីឋានទេសចរផ្សេងៗនេះគឺមិនក៏សួងទេសចរតែម្ដងដែលមានមន្ទីរទេសចរទាំងអស់នៅតាមមូលដ្ឋានមន្ត្រីទេសចរទាំងអស់ជួយត្រួតពិនិត្យឲ្យមែនតើហើយដោះស្រាយឲ្យបានរឿងនេះហើយឥឡូវនេះគិតចូលអុំទូកទៀតបនអុំទូកតិចកោកាប់អីទៀតពេញទៅមុខវាំងមាត់ទន្លេទៀតទៅអមួយទៀតចូលដល់បនប្រពៃណីជាតិបនចូលឆ្នាំខ្មែរទៀតអញ្ចឹងបនទានស្រុកខ្មែរច្រើនណាស់សបោសបាយណាស់ប៉ុន្តែខ្ញុំកុំឲ្យមានទម្លាប់អាក្រក់របៀបនេះសូមឲ្យដូរទម្លាប់អាក្រក់នេះទៅហើយសូមឲ្យមេត្តាក្រសួងមន្ទីរពាក់ព័ន្ធណាចាត់ចែងមនុស្សឲ្យចុះធ្វើការណែនាំអប់រំផ្សព្វផ្សាយកុំឲ្យធ្វើតាមអំពើចិត្តបែបនេះអត់បានទេមិនអាចទទួលយកបានទេបាទអ
អញ្ចឹងមានការឆ្លោះប្រកែកគ្នាគម្រាមកំហែងជេរប្រចោលគ្នាទៅទៀតរឿងអ្នកលក់ជាមួយនឹងភៀវម្ចាស់តោកម្ចាស់ខ្ចោហ្នឹងគឺថាអូយមួមមួមណាស់ម្នាក់ម្នាក់ពេលខ្លះបាទដូចគេទៅអង្វរស៊ីអញ្ចឹងហើយគេទៅស៊ីកាប់គេស៊ីតែម្ដងបាទ